បានរបស់ថ្មីឥតផលសំខាន់ទីនេះផងដែរសូមម្នាក់នៅមកបោះដាក់គ្នាជាមួយនឹង iPhone 13តែជាប្រភេទរបស់ថ្មីដូចគ្នាអត់តែមានអ្នកប្រើទេតែទៅបានជិះមកដល់ឡាវជាមួយនឹង iPhone 15 Plus នៅលើដៃខ្ញុំនេះមានតម្លៃត្រឹមតែ $100ដុល្លារជាងទេជាប្រភេទរបស់ថ្មីឲ្យបងនៅ Excel តែម្ដងជាកុំព្យូទ័របស់ Data Transfer ជាមួយនឹង Memory ប្រហែល 20GB ពជានេះគឺជាប្រភេទរបស់ថ្មីដូចគ្នានៅ Excel អត់តែមានអ្នកប្រើទេបើសិនជាបងបងចង់បានជាមួយនឹងប្រភេទរបស់ថ្មីផងក៏យើងមានដែរហើយបងបងក៏អាចរកទិញបានលើ Store នេះយើងតែមានទីតាំងស្ថិតនៅលើ Park 54កែងសាកពើចំណុចនៃអាក្រិកតោះគ្នាមានលោកគ្រូស្រីគ្រូប្រែតែម្ដងនឹងតែ iPhone 13 គឺឡងទៅដល់ពីខ្ពស់ iPad Facebook អាសេតគ្រីក៏ទឹកថ្មីប្រអប់ពីជំនាញទាំងអស់ទាំងដងតោះគ្នាផ្ដល់ទាំងគុណសម្បត្តិទាំងប្រើនិងទេសមួយត្រង់មកណា